សួស្តីខ្ញុំសុគន្ធថ្ងៃនេះខ្ញុំចង់ចែករំលែកនៅទស្សនៈក៏ដូចជាបទពិសោធន៍ផ្ទាល់ខ្លួនរបស់ខ្ញុំដែលខ្ញុំជឿសុខក្នុងមួយជីវិតនេះគឺថាប្រសិនបើអ្នកចង់ប្រឡូកក្នុងវិស័យអ្វីមួយឬក៏សម្រេចថាយកគោលយកការងារនឹងសម្រាប់អនាគតវែងឆ្ងាយគឺចូលអ្នកសម្រេចយកនៅអ្វីឬក៏ក្នុងវិស័យណាមួយដែលអ្នកស្រឡាញ់ដែលអ្នកចូលចិត្តហើយផលខ្ញុំនៅទៅនេះបើទោះជាអ្នកពូកែទោះជាអ្នកឆ្លាតក្នុងវិស័យដែលអ្នកចង់ប្រឡូកនឹងឱកាសបរាជ័យវានឹងមានឧបសគ្គវានឹងមានអញ្ចឹងទេឧបសគ្គមានឱកាសបរាជ័យក៏ច្រើនបូកទាំងយើងអត់ស្រឡាញ់ទៀតយើងក៏គ្មានឆន្ទៈណាឬក៏គ្មានក្តីសង្ឃឹមណាគ្មានកម្លាំងចិត្តណាទៅពុះពៀជំនះឧបសគ្គជំនះនៅអ្វីដែលជាការបរាជ័យបដោះអសន្ននឹងទេអញ្ចឹងទេបើយើងស្រឡាញ់ទុយទៅវិញយើងនឹងប្រឹងប្រែងយើងគិតគូរវាគ្រប់ពេលយើងធ្វើម៉េចឲ្យវាល្អដោយសារយើងស្រឡាញ់ដោយសារយើងចូលចិត្តយើងស្រឡាញ់យើងចូលចិត្តយើងប្រឹងហ្នឹងធម្មជាតិគឺអញ្ចឹងហ្មងឥឡូវយើងទៅលេខមើលបុគ្គលិកហើយគាត់អត់ស្រឡាញ់ការងារគាត់បន់ឲ្យទៅដល់ម៉ោងឯងប្រត់ទុយទៅវិញការងារដែលយើងស្រឡាញ់ម៉ោងលែងសំខាន់ហើយគឺយើងគិតវាគ្រប់ពេលបើយើងជាបុគ្គលិកគេឲ្យការងារនឹងយើងស្រឡាញ់យើងចូលចិត្តទោះយើងចេញទៅក៏យើងនៅតែសម័យគិតគិតវាមើលថាវាបារម្ភពីវាវាយ៉ាងម៉េចហើយឬក៏ធ្វើម៉េចឲ្យល្អជាងនឹងធ្វើម៉េចឲ្យប្រសើរជាងនឹងអានេះគឺជាអ្វីដែលយើងចូលចិត្តអញ្ចឹងយើងធ្វើអ្វីដែលយើងចូលចិត្តមិនត្រឹមតែការងារនឹងរីកចម្រើនក៏ដូចជានាំចំណូលបន្ថែមឲ្យយើងបូកទាំងយើងជាបុគ្គលិកគេក៏ដូចជាយើងធ្វើការឲ្យខ្លួនឯងឬក៏យើងជាសហគ្រិននេះអ្វីដែលរីកចម្រើនអស់ឲ្យតែយើងស្រឡាញ់ហើយយើងចូលចិត្តអញ្ចឹងអ្វីដែលយើងស្រឡាញ់គឺសំខាន់វាបន្តអត្តន័យឲ្យយើងទៀតអត្តន័យនៃការងារអត្តន័យនៃជីវិតរបស់យើងអញ្ចឹងតាមទស្សនៈរបស់ខ្ញុំបើយើងធ្វើអ្វីដែលយើងមិនស្រឡាញ់ for the rest of our life ពេញមួយជីវិតយើងចំពោះខ្ញុំ life is too short ប៉ុន្តែបើសិនជាធ្វើអ្វីដែលយើងស្រឡាញ់គឺជីវិតវាមានន័យសូមអរគុណ